គាត់ថាមើលប្រព័ន្ធធារាសាស្ត្រនៅវៀតណាមគេធ្វើស្រែដាំស្រូវបានគ្រប់រដូវចុះនៅកម្ពុជាយើងវិញតើយើងមានប្រព័ន្ធធារាសាស្ត្រគ្រប់គ្រាន់ហើយឬនៅបើជីកប្រព័ន្ធធារាសាស្ត្រសម្រាប់ធ្វើសម្រាប់ប្រជាជនធ្វើស្រែវាប្រសើរជាងជីកប្រព័ន្ធហ្វូណូនបម្រើចិនបាទអានេះគេលៀបពណ៌សំរងស៊ីគាត់អត់ស្គាល់ស្រុកខ្មែរអត់ដឹងថាប្រជាជនខ្មែរមួយឆ្នាំធ្វើស្រែប្រហែលដងប៉ុណ្ណឹងណាអញ្ចឹងសួរថាគាត់ខដាប់សភាពការកសិករខ្មែរយ៉ាងដូចម្ដេចបើសូម្បីតែកម្ពុជាធ្វើស្រែមួយឆ្នាំប្រហែលដងកសិករធ្វើមួយឆ្នាំប្រហែលដងក៏អត់ដឹងផងណាបាទនិយាយឲ្យអស់ទៅថ្ងៃនេះកសិករយើងធ្វើស្រែតិចបំផុត2ដងក្នុងមួយឆ្នាំបើអ្នកអាសាវិញធ្វើរហូតដល់3ដងឬ4ដងឯណោះអត់មានសម្រាប់ទេខ្ញុំនៅព្រៃវែងនេះអ្នកស្រុកភូមិខ្ញុំភាគច្រើនធ្វើ3ដងណាធ្វើ3ដងបាទធ្វើតាមរដូវវស្សានេះឥឡូវខែ5នេះធ្លាក់ភ្លៀងមកធ្វើម្ដង3ខែច្រោយច្រូតធ្វើម្ដងទៀតយកចំ3ដងភាគច្រើនទឹកបលាយអស់ប្រើទឹកដងបាទដើម្បីស្រោចស្រពបពាត់ធ្វើរហូតដល់ខ្វះទឹកធ្វើស្រែតែទៀតដោយសារធ្វើច្រើនដងពេកមួយឆ្នាំ3ដងដោយសារឥឡូវនេះយើងមានអាស្រូវ2ខែជាងបានផលនេះស្រូវ2ខែជាងបានផលនេះបាទអញ្ចឹងគឺម្នាក់ម្នាក់ប្រជាជនយើងធ្វើច្រើនដងហើយដល់ដល់ពេលសំរងស៊ីអត់ដឹងថាប្រជាជនខ្លួនឯងមួយឆ្នាំធ្វើស្រែប្រហែលដងប៉ុណ្ណោះបាទអញ្ចឹងគាត់ទៅក្តាប់យ៉ាងម៉េចកើតឥឡូវសួរទៅប្រជាជនមកស្រុកខ្មែរខ្ញុំមិននិយាយលើកជើងនេះកសិករខេត្តណាដែលថាធ្វើស្រែមួយឆ្នាំម្ដងអត់មានទេបើមានគឺមានតិចបំផុតហើយលុះត្រាតែគាត់នឹងខ្ជិលបើថាគ្រួសារគេជាទូទៅគឺធ្វើ2ដងបើនៅក្នុងភូមិខ្ញុំនៅតាពាំងព្រះនៅព្រៃឈ្នេះខ្ញុំនេះពីរបង2ដង3ដងអា4ដងនោះមានតិចគ្រួសារតែភាគច្រើនគឺ2-3នឹងគឺសបោអត់មានណាធ្វើម្ដងទេដោយសារអីទី1មានទឹកហើយបើទោះបីទឹកបលាយដែលរត់ជីកឲ្យនឹងខ្វះអស់ក៏ពួកគាត់មានអណ្ដូងទឹកសម្រាប់ស្រោចស្រពស្រែខ្លួនគាត់គាត់សុកឥឡូវគាត់ជីកម្ដងនៅក្នុងស្រែខ្លួនគាត់តែម្ដងហើយគាត់ប្រើម៉ាស៊ីនបូមបាទដូច្នេះជីវភាពប្រជាជនយើងរាល់ថ្ងៃទៅមើលទៅតាមជនបទតិចថាអ្នកបងប្អូននៅស្រុកប្រាំងខ្លះជីវភាពដូចកសិករនៅស្រុកខ្មែរកសិករស្រុកខ្មែរខ្លះមានណាមានផ្ទះមានដីមានឡានជីកណាក្របំផុតក៏មានម៉ូតូមួយអាសង្ឃនៅក្រុមផ្ទះដែរណាបាទក៏អត់ដឹងផងដឹងថាកសិករខ្មែរមួយឆ្នាំធ្វើបានប្រហែលដងគាត់ហ្នឹងគាត់ទៅប្រសើរយួនហ៎ឥឡូវចុងក្រោយនេះគឺគាត់វាយប្រហារមកលើប្រទេសខ្មែរគាត់ប្រសើរយួនគាត់រងថ្ងៃហ្នឹងគាត់គ្រប់គ្រងយួនប្រឆាំងជាមួយនឹងគម្រោងប្រជិកហ្វូណនដេជោបាទគាត់លៀបពណ៌តាមយួនថាអាដេញប្រជិកហ្នឹងគឺបំរើឲ្យនយោបាយចិន
ចឹងសំរងស៊ីត្រូវថាតាមយួនដែរពីព្រោះយួនគឺជាចវាយនៃសំរងស៊ីបាទម្ដាយសំរងស៊ី NM នេះគឺជាជនជាតិវៀតណាមទៅសំរងស៊ីឈ្មោះសំសេរីនេះគឺយកប្រពន្ធវៀតណាមហ្នឹងឈ្មោះ NM ហ្នឹងឯងណាអញ្ចឹងចង់មិនចង់នៅពេលដែលយើងមានប្រជិកខ្លួនឯងនៅពេលដែលយើងកម្ពុជាដកដង្ហើមខ្លួនឯងលែងខ្ចីដង្ហើមយួនដកវាបាត់បង់ផលប្រយោជន៍យួនអញ្ចឹងសំរងស៊ីនេះដែលជាអាយ៉ងយួននេះត្រូវតែប្រឹងស្រែងដើម្បីការពារប្រយោជន៍យួនណាគឺសំរងស៊ីស្រែងរាល់ថ្ងៃនេះគឺស្រែងដើម្បីការពារប្រយោជន៍យួនសុទ្ធសាធណាព្រោះប្រជិកនេះប្រជាជនខ្មែរនៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសទាំងក្នុងប្រទេសនិងក្រៅប្រទេសគឺគ្រប់គ្រងសូម្បីតែខ្ញុំជាប្រជាជននេះខ្ញុំត្រៀមគ្រប់គ្រងនេះខ្ញុំត្រៀមខ្ញុំធ្វើនេះទុកចែកបងប្អូនប្រជាជនខ្ញុំបោះពុំហើយណាចាប់ពីស្អែកទៅខ្ញុំដើរចែកប្រជាជនដែលគាត់គ្រប់គ្រងនេះគឺដើម្បីឲ្យគាត់បិទ sticker នៅលើម៉ូតូមើលឡានគាត់ចឹងទៅអានេះអាទូចនេះសម្រាប់បិទទូរស័ព្ទណា sticker នេះខ្ញុំយកបោះពុំមកហើយយើងសម្រាប់បិទទូរស័ព្ទនេះមកថាឥឡូវយើងបិទពីក្រោយយែខ្ញុំសាកបិទទូរស័ព្ទខ្ញុំកុំឡាយនោះបិទតាបាននេះបាត់ទូរស័ព្ទស្អាតទេស្អែកនឹងខ្ញុំដាក់ក្នុងឡានបងប្អូនជួបឡៃណាឲ្យឡៃហ្នឹងណាគឺគម្រោងប្រជិកហ្វូណនដេជោហើយនឹងស្មារតីជាតិនិយមរបស់ប្រជាជនកម្ពុជាគ្រប់គ្រងគម្រោងប្រជិកហ្វូណនដេជោខ្ញុំបោះជាង100,000ខ្ញុំបោះជាង100,000 sticker ដើម្បីចែកប្រជាជនទូទាំងប្រទេសនិងអ្នកដែលគោរពស្រឡាញ់ក្របអានខ្ញុំគ្រប់គ្រងខ្ញុំគ្រប់គ្រងសម្ដេចទាំងពីរបាទពីព្រោះប្រជិកនេះគឺផ្ដល់ផលប្រយោជន៍ឲ្យខ្មែរយើងណាឃើញបងប្អូនបិទនៅនេះស្អាតហ្នឹងណានិយាយទូរស័ព្ទមាននៅពីក្រោយខ្នងអានេះគឺយើងត្រូវតែគ្រប់គ្រងពីព្រោះប្រជិកនេះផ្ដល់ផលប្រយោជន៍ឲ្យជាតិយើងបាទខ្ញុំឲ្យនៅខាងព្រៃវែងខ្ញុំនឹងចែកឲ្យទៅបងប្អូនភេងរដ្ឋីនៅមេសាងហ្នឹងប្រហែល100ស្លឹកដើម្បីឲ្យចែកគ្នានៅក្នុងបិទទូរស័ព្ទបិទម៉ូតូហើយមានអាធំមួយទៀតនៅខាងក្រោមខ្ញុំអត់យកមកបិទឡានណាខ្ញុំច្រើននោះនេះខ្ញុំយកមកបាទច្រើនណាបោះខ្ញុំច្រើនណាខ្ញុំបោះពុំជាង100,000ជាង100,000ដើម្បីទុកចែកបងប្អូនយើងមិនអត់ទេបងប្អូនយើងមានទាំងអស់បាទនៅជនបទក៏ខ្ញុំយកទៅចែកជូនដល់ដែរបាទឃើញបិទទូរស័ព្ទអាទូចនេះសម្រាប់បិទទូរស័ព្ទអានេះសម្រាប់បិទឡានឬម៉ូតូបងប្អូនមានតុកតុកអីបាត់បានហ្នឹងចែកគ្រប់គ្នាគឺចែក sticker នេះគឺយើងគោរពស្រឡាញ់ដោយសារព្រះជិកយើងត្រូវតែគ្រប់គ្រងដោយសារអីព្រះជិកហ្វូណនដេជោនេះគឺមានតម្លៃជាប្រវត្តិសាស្ត្រក្រៅតែពីផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចផ្ដល់ផលប្រយោជន៍ណា
លើការដឹកជញ្ជូនផ្លូវទឹកក៏ផ្ដល់នៅទឹកសម្រាប់ស្រោចស្រពប្រជាជនរាប់សែនរាប់លាននាក់នៅតាមប្រជិកនឹងដែរយកចាំទៅធ្វើទៅចំណេញអត់មានខាតអីទាំងអស់តែដល់ទៅពេលយួនវាខាតផលប្រយោជន៍រាំងស៊ីត្រូវចេញមុខការពារយួនភ្លាមហេឥឡូវនេះសម្ដេចតេជោប្រធានព្រឹទ្ធសភាបានអំពាវនាវក៏ដូចជាសំណូមពរទៅដល់សម្ដេចធិបតីថាបើអាចគួរតែបើកការដ្ឋានឲ្យបានឆាប់កុំឲ្យយុបយន់សបិនយូរអញ្ចឹងនៅក្នុងថ្ងៃនេះតាមដែលខ្ញុំទទួលព័ត៌មានបានគឺសម្ដេចធិបតីបានថ្លែងទៅកាន់បងប្អូនពលរដ្ឋខ្មែរនោះនៅប្រទេសកូរ៉េសាធារណរដ្ឋកូរ៉េថាសពេលដែលសម្ដេចវិលត្រឡប់មកវិញធ្វើមិត្តភូមិនិវត្តមកដល់ប្រទេសកម្ពុជាវិញនឹងមានការរៀបចំបើកការដ្ឋានអនុវត្តគម្រោងប្រជិកហ្វូណនដាជូនេះក្នុងពេលឆាប់ឆាប់នេះតែម្ដងដោយមិនទុកយូរទៅទុកយូរតទៅទៀតទេនេះគឺយើងរំភើបយើងសប្បាយចិត្តណាអញ្ចឹងដើម្បីអបអរសាទរនេះគឺខ្ញុំបានបោះ sticker នេះចែកជូនបងប្អូនយើងទាំងអស់ណាគ្រប់ទីកន្លែងដើម្បីបង្ហាញនៅស្មារតីជាតិនិយមបោះប្រជាជនយើងក្នុងការគ្រប់គ្រងនៅគម្រោងប្រជិកនេះបាទចែកជូនប្រជាជនគ្រប់ទីកន្លែងបាទចែកទាំងអស់អត់មានគិតលុយទេខ្ញុំធ្វើចែកជូនហើយខ្ញុំសង្ឃឹមថាឯកឧត្តមលោកជំទាវមន្ត្រីផ្សេងផ្សេងទៀតនឹងបោះពុំអានេះដូចគ្នាចែកជូនហើយបើត្រូវការហ្វាល់ខ្ញុំមានហ្វាល់ដើមដែលរូបភាពនេះខ្ញុំឌីហ្សាញច្បាប់ដើមនៅខ្ញុំបាទត្រូវការខ្ញុំអាចឲ្យហ្វាល់ទៅដើម្បីយកទៅបោះពុំឬក៏ចង់ឲ្យខ្ញុំបោះក៏ខ្ញុំស្គាល់រោងពុំដែលគេបោះឲ្យក្នុងតម្លៃពិសេសបាទតម្លៃពិសេសនេះខ្ញុំបិទទូរស័ព្ទពីក្រោយបាទបាទខ្ញុំដាក់ក្នុងឡានខ្ញុំជួបឡៃណាខ្ញុំឲ្យឡៃហ្នឹងបាទយើងគ្រប់គ្រងរាជរដ្ឋាភិបាលគ្រប់គ្រងសម្ដេចតេជោដែលជាស្ថាបនិកដូចផ្ដើមនៅការជីកព្រែកនេះបាទនឹងគ្រប់គ្រងសម្ដេចធិបតីដែលបន្តអនុវត្តគម្រោងនេះអញ្ចឹងក្នុងពេលឆាប់ឆាប់នឹងបើកការដ្ឋានបាទនឹងបើកការដ្ឋានចឹងអានេះយើងចំណេញតើហើយរាំងស៊ីមួយថ្ងៃមួយថ្ងៃអឺអានឹងបំរើផលប្រយោជន៍ចិនអានោះគ្រាន់តែជារឿងលៀបពណ៌ទេបាទគ្រាន់តែរឿងលៀបពណ៌ទេរឿងធំអត់មានអញ្ចឹងទេបងប្អូនគឺប្រយោជន៍ជាតិយើងសុខសាន្តហើយយើងជីកនេះអត់មានប៉ះពាល់ប្រទេសណាទេគឺប៉ះយើងជីកនៅក្នុងដីយើងសុខសាន្តជីកដីយើងហ្មងបាទអត់អីខ្មួយចាំពូឲ្យហ្វាល់ដើមបានឲ្យទាំងអស់ច្រើនណាស់នេះខ្ញុំបោះរាប់ម៉ឺនរាប់សែនបាទទុកចែកជូនបងប្អូនយើងបាទទុកចែកជូនបងប្អូនយើងមិនឲ្យអត់ទេមិនឲ្យអត់ទេយើងធ្វើចលនាដើម្បីគ្រប់គ្រងនៅគម្រោងនេះឲ្យទៅរលូនបាទហើយនៅថ្ងៃដែលសម្ដេចធិបតីសម្ពោធបើកការដ្ឋានជីកព្រែកហ្វូណនដាជូនេះសូមឲ្យប្រលឹងសាកសពសូមឲ្យវាคลายទៅជារណ្ដៅកប់សាកសពជីវិតនយោបាយសមរាស៊ីនៅក្នុងក្រោមណាប្រជិកនោះតែម្ដងបាទមានន័យថាពេលដែលប្រជិកនឹងបើកការដ្ឋានគ
ឺសូមឲ្យការជីកប្រេកហ្នឹងជីកឲ្យកាយកប់ជីវិតនយោបាយរបស់ជនក្បត់ចិត្តសមរាសីហ្នឹងឲ្យនៅក្នុងហ្នឹងតែម្ដងមិនបាច់ងើបរួចទៀតទេបាទមិនបាច់ងើបរួចទៀតទេអញ្ចឹងគឺត្រូវកាយកប់ជីវិតនយោបាយខ្មោចនយោបាយសមរាសីឲ្យវាងាប់ទៅក្នុងហ្នឹងងាប់ទៅក្នុងហ្នឹងតែម្ដងបាទអញ្ចឹងខ្ញុំគិតថាពេលដែលប្រជិកនេះបើកការដ្ឋានបាទជីវិតនយោបាយរបស់ជនក្បត់ចិត្តសមរាសីរួមទាំងក្រុមប្រឆាំងហ្នឹងគឺត្រូវកាយកប់នៅក្នុងប្រជិកហ្នឹងតែម្ដងបាទខ្ញុំត្រៀមថ្ងៃដែលសម្ពោធគឺខ្ញុំអត់ទៅណាខ្ញុំនឹងទៅតាមដាននៅព្រឹត្តិការណ៍នោះហើយផ្ដល់ព័ត៌មានជូនបងប្អូនយើងថាទីតាំងចាប់ដើមពីកន្លែងណាទៅបាទពីកន្លែងណាទៅបាទអញ្ចឹងយប់នេះខ្ញុំបានជម្រាបជូនបងប្អូនយើងប៉ុណ្ណឹងហើយត្រៀមចែក sticker នេះសម្រាប់បងប្អូនយើងបាទខ្ញុំតាមគម្រោងគឺខ្ញុំបោះ100,000ជាងច្បាប់100,000ជាង sticker ដើម្បីចែកជូនបាទឲ្យតែខ្ញុំជួបតាមផ្លូវខ្ញុំឲ្យទាំងអស់ឲ្យតែអ្នកស្គាល់ខ្ញុំសួរខ្ញុំគឺក្នុងឡានខ្ញុំដឹងតែមានណាបាទខ្ញុំទុកក្នុងឡានខ្ញុំរហូតបាទអានេះសម្រាប់បិទឡានឬបិទម៉ូតូហើយនេះសម្រាប់បិទទូរស័ព្ទតូចតូចនេះបាទតូចតូចនេះបិទទូរស័ព្ទឬបិទទៅលើអ្វីដែលយើងស្រឡាញ់បាទហ្នឹងហើយហើយចុងក្រោយនេះខ្ញុំសុំនិយាយរឿងក្នុងចិត្តតិចតួចទេអាហ្នឹងរឿងក្រៅឆាករឿងបណ្ដៅក្នុងប្រធានបទទេវាមកដល់ពេលនេះរដ្ឋាភិបាលយើងថ្មីទើបធ្វើដំណើរបាន9ខែជាងហើយនៅក្នុងអាណត្តិរបស់ខ្លួនគឺតាមស្ថាប័ននានាគេខំធ្វើការសស័កសស្រាំទៅតាមគោលនយោបាយរបស់គណៈបកក៏ដូចជារបស់រាជរដ្ឋាភិបាលទាំងលើការកែតម្រង់ផ្សេងផ្សេងគឺភាគច្រើនធ្វើបានល្អប្រសើរស្ទើរតែគ្រប់ស្ថាប័ន